thếថ្ងៃនេះខ្ញុំចង់សួរបង្ហាញអំពីរបៀបដូរ font ខ្មែរឲ្យធំព្រោះនៅក្នុង line ណា application line នេះបាទ application line នេះពេលយើងបើកមកបាទនេះពេលយើងបើកមកណាពេលដែលយើងបើកមកវាតូច font វាតូច font សូរខ្មែរវាតូចយើងមើលអត់សូវច្បាស់វាតូចពេកណាអញ្ចឹងពេលយើងចង់ change ឲ្យវាធំចេះគឺយើងចូលមកនេះកន្លែងនេះបាទ setting ណាចូល setting មកបាទនេះចុចលើ setting ហើយយើងចូលកន្លែង chart មកនេះបាទចូលកន្លែង chart មកយើងមើលកន្លែងនេះគេដាក់ font អញ្ចឹងយើង select មកយើងចង់បាន font ខ្មែរឲ្យវាធំហ្នឹងតាម style font មួយណាដែលយើងត្រូវការដែលយើងចង់បានណាបាទជាទូទៅខ្ញុំប្រើតែ font ខ្មែរ system សៀមរាបហើយនឹង content ខ្មែរ content បាទនេះឬក៏បាត់ដំបង3ហ្នឹងដែលជា font មើលទៅវាស្អាតហើយបើសម្រាប់ font ផ្សេងទៀតដូចជា font នេះ OS មូល line នេះគឺសម្រាប់ឆ្លាក់បាទតើមកយើងជ្រើសរើស size វាមាន normal មាន small normal large ហើយនិង extra large អញ្ចឹងយើងយក large មកបាទយក large មកពេលយើងយក large នេះបាទវានឹងចេញអក្សរធំប៉ុណ្ណេះទំហំប៉ុណ្ណឹងណាបាទហើយកន្លែងនេះបើយើងយក enter send key enter មានថាបើយើងចង់ enter ឧទាហរណ៍ថាជាយើងសរសេរឡើងនេះសរសេរហើយយើងប្រើ enter ឲ្យវា send ទៅឬក៏យើងប្រើ alt បូក enter បាន send ទៅបាទខ្ញុំ select យកនេះដើម្បីពេលខ្លះខ្ញុំ enter ច្រឡំដៃ enter ទៅវាទៅអញ្ចឹងតើខ្ញុំប្រើ alt enter បាន send ទៅអូខេតពីហ្នឹងមកយើង scroll មើលតាមនឹងទៀតមកលោកអ្នកចង់បានអីថែមទៀតបាទនេះគឺជា photo solution យើងយកជា original យកអីចឹងមកបាទយើងមើលតាមនឹងទៀតណាអូខេចឹងការដូរ font គឺមានតែប៉ុណ្ណឹងទេបាទកន្លែងនៅក្នុង application line ដែលយើងបាន install លើ desktop ប្រើជំនួសទូរស័ព្ទដៃបាទគឺយើងមានតែប៉ុណ្ណឹងទេអរគុណសម្រាប់ការតាមដានឬក៏មើលនៅវីដេអូនេះបាទជួយ subscribe នៅ channel របស់ខ្ញុំបាទគឺត្រូវចិត្ត IT បងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្តទៀតអូខេអរគុណច្រើន